សូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ជាទីគោរពជាទីមេត្រីនៅថ្ងៃនេះដែរនាងខ្ញុំនឹងលើកយកព័ត៌មានកំសាន្តមួយទៀតហើយមកជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនទស្សនាសន្តាប់ចា៎ដោយព័ត៌មាននេះមានចំណងជើងថាមើលម៉ាក់ម៉ាក់គេផងស្រីនីនឹងម្ដាយលេងមួយចា៎ឈុតស្អាតសឹងច្រឡំបងប្អូនបើយើងក្រឡេកទៅមើល មុខមាត់របស់នាងពេលថតរូបជាមួយនឹងម្ដាយយើងឃើញថាពិតជាស្រស់ស្អាតទាំងម្ដាយទាំងកូនតែម្ដងព្រមជាមួយនឹងមុខមាត់និងរូបសម្លៀកបំពាក់ស្រដៀងគ្នាផងនោះមើលមួយផ្លែតអាចច្រឡំថាបងប្អូនកូនភ្លោះនឹងគ្នាក៏ថាបានប្រិមិត្តចាដែលនិយមលេងបណ្ដាញសង្គម Facebook ប្រហែលជាបានស្គាល់រួចមកហើយអំពីចាយូធូបម្នាក់ដែលកំពុងតែមានប្រជាប្រិយភាពគឺចាស្រីនាមាចាដែលកន្លងមកគេតែងតែស្គាល់នាងជាសិស្សឆ្នាំនិទេសអេនិងល្បីតាមរយៈការធ្វើវីដេអូផាត់មុខ ជាច្រើននៅលើបណ្ដាញសង្គមហើយក៏ទទួលបានការចាប់អារម្មណ៍ខ្លាំងផងដែរថ្មីត្បិតតែនាងទៅតែមានអាយុតិចក៏ពិតមែនប៉ុន្តែនាងពិតជាមានសមត្ថភាពច្រើនហើយអ្វីដែលពិសេសនោះគឺសម្រស់របស់គេផ្ទាល់តែម្ដងគេឃើញថានាងមានភាពស្រស់ស្អាតមុខប៉ោងប៉ោងខ្ជុតខ្ជុត នឹងគួរឲ្យស្រឡាញ់ថែមទៀតផងជាក់ស្ដែងការពីពេលថ្មីៗនេះបើយើងក្រឡេកទៅមើលនាងជាមួយម្ដាយបានថតរូបបង្ហោះលើករណី Instagram វិញនោះយើងឃើញថាពិតជាស្រស់ស្អាតទាំងម្ដាយទាំងកូនតែម្ដងព្រមជាមួយនឹងផាត់មុខការតុបតែងខ្លួននិងម៉ូដរ៉ូបសម្លៀកបំពាក់ស្រដៀងគ្នាផងនោះមើលមួយផ្លែតអាចច្រឡំថាជាបងប្អូននឹងគ្នាតែម្ដង ព្រោះសម្រស់ម្ដាយនាងមើលទៅពិតជាក្មេងជាងវ័យចាតាមរយៈរូបភាពទាំងនេះ fan នាំគ្នាសរសើរមិនដាច់ពីមាត់ទេពិតជាស្រស់ស្អាតម្ដាយកូនទាំងពីរនាក់នេះថាស្អាតមិនចាញ់គ្នាជាពិសេសមានភាពស្និទ្ធស្នាលនឹងគ្នាខ្លាំងគួរឲ្យសរសើរចា មើលម្ដាយហើយនឹងកូនចង់ច្រឡំគ្នាហើយប្រិមិត្តពុកម៉ែបងប្អូនមើលមួយភ្លែតចង់គិតថាជាបងប្អូនមែនចាការសើចការលេងខ្លួនសម្លៀកបំពាក់នេះចាតិចអត់ដឹងថាមួយណាម្ដាយមួយណាកូនប្រិមិត្តចាហ្វេនហ្វេនទាំងអស់គ្នាខ្ញុំចង់ច្រឡំថាយ៉ានេះខ្ញុំក៏សូមអរគុណផងដែរចាព័ត៌មានកំសាន្តនេះក៏មានតែប៉ុណ្ណឹងហើយក៏សូមឲ្យប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ជួយចុចសាប់ក្រេតសញ្ញាកណ្ដឹងឡាយនិងសៀនដើម្បីទទួលប